អង្គសំដែងអំពីរបស់អ្នកក្រដែលជាយើងមានក្របានកើតជាមនុស្សឥឡូវយើងមានកំណើតមនុស្សហើយហើយក្របានរស់យូរឥឡូវបើទោះយ៉ាងណាក៏យើងមិនតាន់ស្លាប់នៅយើងអាចរស់នៅធ្វើបន្តទៀតបានទី3ក្របានស្ដាប់ព្រះសទ្ធម្មទោះបីយើងឆ្ងាយឃ្លាតពីមាតុប្រទេសមាតុភូមិមកដល់ទីនេះហើយមានព្រះសង្ឃមានពុទ្ធសាសនាចឹងយើងមានសំណាងបានស្ដាប់ទោះបីថាសម័យកាលឥឡូវនេះគឺបច្ចេកវិទ្យានឹងគឺជឿនលឿនណាស់ធ្វើអាននៅពេញ Facebook ហ្នឹងនៅពេញ YouTube ហើយយើងខ្លាំងស្គាល់ព្រះសង្ឃនៅស្រុកខ្មែរហ្នឹងតាមរយៈ YouTube ដោយបងចាមានប្រសាសន៍មិញហ្នឹងក៏លេងឃើញលោកថាអូឡប់ឃើញនៅឯណាហ្នឹងហើយនៅតាម YouTube ហើយចុងក្រោយគឺការបានត្រាស់ដឹងនៃពពុទ្ធទាំងឡាយនឹងក៏ក្រក៏សុខោពុទ្ធានមុខបាតូនការអញ្ចឹងបានយើងទោះបីថាព្រះអង្គប្រណិពានទៅមែនប៉ុន្តែធម៌វិន័យបត្រៃបិដកព្រះអធិកថានឹងនៅមានសម្រាប់យើងគោរពប្រតិបត្តិចឹងហើយនេះគឺជាការលើកឡើងគ្លីទេមុននឹងយិនយមតាំងចិត្តសមាធិនឹងនិជ្ជសិលនេះគឺសូមឲ្យសុបាយចិត្តនឹងខ្លួនឯងត្រេកអរនឹងអ្វីដែលយើងមានក៏ជាសេចក្តីសុខដ៏ពិតប្រាកដសម្រាប់ជីវិតរបស់យើងដែលមានអាស្រ័យនឹងកម្មចាត់ចែងរៀបចំទោះបីមានសេចក្តីសុខតិចក្តីច្រើនក្តីមានទុក្ខមានលំបាកវាអាស្រ័យលើហេតុបច្ច័យនឹងកម្មចាត់ចែងមកទាំងអស់អត់មានព្រះអិន្ទព្រះព្រហ្មព្រះតិទេពណាមកចាត់ចែងចំនួនយើងទេដូច្នេះចឹងការដែលយើងសាងអំពើល្អមានទានមានសិលមានភាវនានេះគឺជាការសន្សំនៅសេចក្តីសុខសុខោបញ្ញាសោចយោការសន្សំបុណ្យរំលឹកដល់មកនៅសេចក្តីសុខសម្រាប់ខ្លួនយើងហើយអ្នកធ្វើបុណ្យរំលឹករីករាយទាំងទានទាំងសិលទាំងទានទាំងសិលទាំងភាវនានឹងរំលឹករីករាយក្នុងលោកទាំងពីរគឺលោកនេះផងនិងលោកខាងមុខផងចឹងសូមញោមតាំងចិត្តសមាធិនៅនិច្ចសិលដល់ខ្លឹមសារទាំងស្រុងនោះតទៅនមោតស្សាភគវៈតោអរហតោសម្មាសម្ពុទ្ធស្សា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 អ្នកមោតសាភគវៈតោអរហតោសម្មាសម្ពុទ្ធសាអ្នកមោតសាភគវៈតោអរហតោសម្មាសម្ពុទ្ធសាពុទ្ធំសរណំកិច្ចហាមិពុទ្ធំសរណំកិច្ចហាមិធម្មំសរណំកិច្ចហាមិធម្មំសរណំកិច្ចហាសង្ឃំសរណំកិច្ចហាមិសង្ឃំសរណំកិច្ចហាមិទុតិយំពុទ្ធំសរណំកិច្ចហាមិទុតិយំពុទ្ធំសរណំកិច្ចហាមិទុតិយំ
ពេធម្មាំងសារណាំងកេចហាមិទុតិយំពេធម្មាំងសារណាំងកេចហាមិទុតិយំពេសង្ឃាំងសារណាំងកេចហាមិទុតិយំពេសង្ឃាំងសារណាំងកេចហាមិតតិយំពេពុទ្ធាំងសារណាំងកេចហាមិតតិយំពេពុទ្ធាំងសារណាំងកេចហាតតិយំពេធម្មាំងសារណាំងកេចហាមិតតិយំពេធម្មាំងសារណាំងកេចហាមិតតិយំពេសង្ឃាំងសារណាំងកេចហាមិតតិយំពេសង្ឃាំងសារណាំងកេចហាមិទេសរណៈគហណាំងបរិបណ្ណាំងមហន្តេតេបាតាវេរមនីសកហាបតាំងសមាទិយាមិបាណាតេបាតាវេរមនីសកហាបតាំងសមាទិយាមិអតិនេទានីវេរមនីសកហាបតាំងសមាទិយាមិអតិនេទានីវេរមនីសកហាបតាំងសមាសមិឆាចារាវេរមនីសិក្ខាបទាំងសមាទិយាមិកាមេសមិឆាចារាវេរមនីសិក្ខាបទាំងសមាទិយាមិមុសាវាទាវេរមនីសិក្ខាបទាំងសមាទិយាមិមុសាវាទាវេរមនីសិក្ខាសុរាមេរយមជ្ឈបមាទដ្ឋានាវេរមនីសិក្ខាបទាំងសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវេរមនីសិក្ខាបទាំងសមាទិយាមិវិមានិបញ្ចសិក្ខាបទានិសាទុកង្កត្វាបមាទេនិច្ចកលង្គសមារខេតាពាំងសិលេនសកតង្យន្តេសិលេនភុគសម្បទាសិលេននិពុតង្យន្តេតស្មាសិលង្គវិសោធយេសាធុសាធុសាធុបាទបន្តពីនេះសូមញាតិញោមទាំងអស់តាំងចិត្តនឹងវិញ្ញាណទាំងសងវិញណាមោតាសាភគវេតោអរហតោសម្មាសម្ពុទ្ធោសច្ចេត្វាសីលវន្តានังសីលវន្តានังទេមិទេមិសាធុផន្តេសាធុផន្តេសីលវន្តោសីលវន្តោឥមានិឥមានិខាតរិយាភូខាតរិយាភូចនិយាទីនិចនិយាទីនិបតិកលហន្តោបតិកលហន្តោអំហកាំងអំហកាំង
ตีคารัตังตีคารัตังอัฏฐายะอัฏฐายะหิตายะหิตายะสุขายะสุขายะทุติยัมเปทุติยัมเปตติยัมเปตติยัมเปบอปุตประกรณาทั้งหลายดอกจำรานเอ่ยบอปุตประกรณาทั้งหลายดอกจำรานเอ่ยยืนยงทั้งหลายยืนยงทั้งหลายบานตักแตงเฮยบานตักแตงเฮยนุวัตถุทั้งหลายนุวัตถุทั้งหลายมีอันคาตนิยาโภชนิยะหามีอันคาตนิยาโภชนิยะหาคือบังแอมนึงจำอาจจะดำนี้คือบังแอมนึงจำอาจจะดำนี้เฮยบังอ่อนเฮยบังอ่อนมอกเวประเกณมอกเวประเกณดอลประกาศนามิจักทั้งหลายดอลประกาศนามิจักทั้งหลายบอปุตประกาศนามิจักทั้งหลายบอปุตประกาศนามសូមប្រកាសនាមម្ចាស់ទាំងឡាយអ្នកមានសិលសូមប្រកាសនាមម្ចាស់ទាំងឡាយអ្នកមានសិលទទួលយកនៅទទួលយកនៅបងអែមនឹងចំអាតជាដើមនេះបងអែមនឹងចំអាតជាដើមនេះដើម៣សេចក្តីចម្រើនដើម៣សេចក្តីចម្រើនដើម៣ជាប្រយោជន៍ដើម៣ជាប្រយោជន៍ដើម៣សេចក្តីសុខគ្រប់ប្រការដើម៣សេចក្តីសុខគ្រប់ប្រការហើយយើងខ្ញុំទាំងឡាយហើយយើងខ្ញុំទាំងឡាយសូមឧទ្ទិសសូមឧទ្ទិសដល់លោកអ្នកដ៏មានគុណទាំងឡាយដល់លោកអ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាជាដើមមានមេត្តាបិតាជាដើមដល់ញាតិកាទាំងឡាយផងដល់ញាតិកាទាំងឡាយផងដល់យើងខ្ញុំប្រកាសណាទាំងឡាយផងដល់យើងខ្ញុំប្រកាសណាទាំងឡាយផងអកការជាវែងទៅហងអកការជាវែងទៅហងអបិរៈពីដល់ផងអបិរៈពីដល់ផងអកវិរៈ៣ដល់ផងសូមជៀបយើងឡើងលោកចាស់ខាងពីព្រះអង្គជួយដាក់បាតទឹកក្រោយមកណាបាទបាទយកបាទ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 រត់ដោយបាទចាំខ្លួនគំរត់ឯងមិនដោយរត់ទៅណាមិនទៅទេបាទមានទឹកអីយ៉ាងឃើញពីខ្លួនខ្លួនទៅហើយអត់បានទេគេណាស់ទឹកទៅចាអូយេយេមើលបាទចាំមើលយកចាណែបងតោះយើងណាសូមឱកាសដើម្បីបានទូពិតប្រគេនសោខន្តីអស្ចិស្រ័យចំពោះកណាគុំអងទៅអស់សូមចម្រើនពរញាតិញោមយើងមានផតមានសំណាងដោយមិនបានក្រុងទុកទេគឺជាអាការលិកោនៃការឲ្យផលមិនរងចាំកាលនិងវេលាទេគឺជាប្រយោជន៍ជាកុសលសម្រាប់ញាតិញោមតិចក្តីច្រើនក្តីបានបំពេញបុណ្យកុសលក្នុងវេលាឱកាសនេះក៏ដូចជាពេលខាងមុខទៀតក្តីយ៉ាងណាតាមការគូដោយថ្ងៃនេះយើងបានយកពេលវេលានេះដើម្បីបានបវរណាចំពោះគុណចាស់គ្រប់អង្គដែលបាននិមន្តមក
អើយើងបានគ្រងទុកបណ្ដៃជាបុណ្យជាកុសលរបស់ញាតិញោមទាំងឡាយដូចជាខ្ញុំគុណាផងដែរអញ្ចឹងក្នុងឱកាសពេលនេះសូមញាតិញោមដែលបានចូលបច្ច័យនៅសម្រាប់ខ្ញុំគុណាតំណាងឲ្យវត្តនិងពុទ្ធបរិស័ទសូមវណ្ណាគុណចាស់មកព្រះអង្គ500អើក្នុងនាមខ្ញុំប៉ុណ្ណាហើយសូមញោមលោកអាចារ្យថាច់រស្មីនិងភរិយាវណ្ណាគុណចាស់មកអង្គ100មកព្រះអង្គដែរហើយញោមឃីមវណ្ណាអញ្ចឹងក៏មកព្រះអង្គ200ណាមកបាទអញ្ចឹងសូមវណ្ណាចាស់គុណចាស់កណាគ្រប់អង្គហើយនឹងញោមខឹមហើយញោមអូនសងញោមតាមអង្គឯងញោមឯងអញ្ចឹងក៏ចាំតាមលេខតាមក្រោយញោមណាបាទ100ដែរញោមចូល100ហើយញោមចូល100ក៏ទៅបែងចែកជា4ជា5ក៏បានម៉ង20ដុល្លារដែរអញ្ចឹងក៏ជាកុសលដើម្បីទឹកសល់ដល់ពុកការីជនទាំងឡាយបើយកថ្ងៃសុខញោមមិនបានជួបសូមអធិស្ឋានញោមណាអូអើវិញញោមមកពីថ្ងៃសុខមិនបានជួបហ្នឹងហើយបាទព្រោះព្រលឹមឡើងស្អែកម៉ោង5អីហ្នឹងចេញដំណើរអូទៅជូនលោកទៅទៅស្អីគេបាទកំសាន្តនៅទឹកធ្លាក់បន្តិចបាទហើយត្រឡប់មកវិញវាយប់ហើយត្រឡប់មកវិញយប់ហើយមកសឹងនៅនេះវិញឯព្រលឹមឡើងក្រោកទៅនូយ៉កអញ្ចឹងអ្នកគុណមកទៅពីព្រលឹមនូយ៉កទៅព្រលឹមដូចតែទៅនោះដែរអញ្ចឹងគាត់ថាអឺហើយចឹងគាត់ថាបើញាតញោមបានឱកាសក៏ដូចជាអត់មានពេលជួបញោមទៀតអញ្ចឹងគណៈជ័យរបស់ជ័យនិគុណអត់មានពេលជួបញោមទៀតគណៈថាចំប៉ុន្តែចំលោកតុងស្រុកចាំចាំតាមក្រោយញោមណាហើយអញ្ចឹងក៏សូមលោកអាចារ្យជើញមកវណ្ណាចាប់តូចចាប់ធំមកណែញុំឯងមកគេណាអូគេនោះឯងមកឆែកមើលឆែកមើលហើយគេនោះបងតាំងចិត្តទៅញុំណាជ្រះថ្លាខ្លួនឯងញុំណាបាទឆែកមើលអូយបាក់ចូលមិនអីទេ
នអូអូជិះគេគេញ៉ាំមកលីអីយ៉ាអូលុយកុំកុំអត់មានគេទេអើយបើទៅបាត់អញយកគេមកសបត់មួយទៀតបងខ្ញុំតងឯងតងរយបាទនោះចាំដូរគេនោះមួយទៀតបាទនឹងអា100របស់ខ្ញុំសងអូខ្ញុំសងតាមដូរគេគាត់ជឹងគេបងបាទចាំមកដូរអានេះបាទស្រោមស្បោះលុយបកណាតាណាប្រែប្រែចង្ហាន់ដាដឹកគុណយ៉ាងត្រូវហ្នឹងមិញផ្ចាយផ្ទាល់ខ្លួនគុណហើយ200នេះលុយចង្ហាន់ដឹកគុណអូគុណណាទាំងកោប៉ុណ្ណឹងចាស់ខ្ញុំណាហើយតាំងចិត្តអនុមោទនាត្រេកអរទាំងអស់គ្នាហ្នឹងសាសពអ្នកខាត់តាំងសមង្កលាំងសពភិតាំងសហតតាំងសុខណោសមហតោចសយតថាំប្រាមចារិសុបតេខណាំងកាយកម្មងបតេខណាំងបតេខណាំងភណោកម្មងបរិធីតេបតេខណាំងបតេខណានៃការត្មាណលផន្តតេបតេខណេអនិច្ចវតសង្ខាអរហោបតតវិយធម្មិណោអបច្ចតវាយឆន្ទតេសង្វរបសមសខោអាយុឧស្ម័យចវិញ្ញាណัญតិកាយัญចហន្តមង្គអបវត្តតតិយសេតនិរដ្ឋំបកលង្ការំឯវមេវិតតនំបេតានំឧបកម្មតេយេយោទេយិកាបទិងអោយហើយអំពីនៅមេរមែងសម្រាប់ផលដល់អ្នកដែលចែកឋានទៅកាន់បរលោកហើយដូច្នោះហើយអេចិតាំងបាតិតាំងមហាខេបមេវសម័យចិត្តោសោមតផលគឺផលជាទីកោចិនឯអ្នកប្រាថ្នាហើយតាំងចិត្តឲ្យចូលអោយបានឆាប់រូរានតាំងចិត្តសព្វពេលកោរិនទសង្ខបាសំដំណត្រិតំពូនចុបពេញដល់អ្នកចន្ទោបណ្ណរសោយថាដោយប្រចាំក្នុងថ្ងៃ15កានមនិចោទរសោថាពំនោសាដោយកាមនិមានរស្មីដរងរឿងជាកាយវិស័យអាចញ៉ាំងសេចក្តីប្រាថ្នាទំពួងឲ្យសម្រេចបានដោយអត្តលទ្ធិសុខិតាវិរោហៈពុទ្ធសាសនេអរោគ្យសុខិតាថាសហសាបេហិញាតិភិនេទាំងឡាយអញ្ចឹងបរោះអញ្ចឹងស្ត្រីបាននៅប្រយោជន៍បាននៅសេចក្តីសោមចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកំហើយមានរោគអាយបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាចាំតពុទ្ធមង្គលនិព្វានទេ